สุดได้บางปอนไงนี่อัดบ้านวล็อกประมาณเต้หรือว่าครั้งนะไงนี่ยังเธอยอนสวายบองกดเตียนยอนสวายเนาะ so บางปอนสุขสบายเต้คานจุบเนี่ยปีกใบไงบองยังตมาโยอีไลมันแต่ก่อนยังมาเสิร์ฟได้เธอ cooking vlog ประมาณเต็มเอาปีไม่ยังนะเสิร์ฟบ้านนี่ไอ้หมานะบางคนถ้ายังไปจอบได้จอบเชิงเมียนนี่เมียนนุ่งเตอร์ยังเวียอัดเมียนเปลทอดนะปันตายไงนี่ยังยอมสวายจมวยบางเกียให้นั่งบางเกียเตรียมให้ยัง4th of July ให้บางคนanybody have plans พวกยังมัดเมียนเตะกรงกระสายยังมัดได้ plan ไอ้จะ plan ไอ้มาบี plan มาดองนะอับได้นี่เฮ so พวกยังตานึกเคยไอ้เพื่อนนึงอัดจำประกรุกเนี่ยเตะมาทาประกรุกเนี่ยเตอบักมาบีถ้ายังจำเนี่ยตะวินตะเมาวิคาดไปเวลีบางคนขณะยังจังตื่นเจ๊เกะจังตื่นจอโซตื่นแต่ถ้าใครนายังตื่นสบายยังตื่นโอเคตำซอกตำกระหอมตำซอกแล้วนึกติ้งเด้อเสิร์ฟได้ละออกประมาณถ้าวิจอมจรานะเดี๋ยวจะได้สิอีจานไปเตอร์ตัดในตาจริงจะเธอกาเตียดยมเมียนถ้าแฟนก็ส่วนยมมันถ้ามีโอนไอหรือก็โอนเสียไอประเดี๋ยวเธอกากราบเสียจานจังตกจัดกอดกาดเลยตกจัดกาดบางองบางยังตกจัดกาดยังyou know มัน100%it's not 100%ปันตายยมถ้ารถเธอ vlog ยังจังอยู่ไว้มาปีก็ส่วนยมเลยถ้าโดยถ้าบองโอนในถ้ามีนได้มาตรักตัวเธอกาไอ้จังโดยจะเคลียร์บองโอนยังคลอดได้ด้วยตลอดครัวหน่อยก็เตอก็มันเตอก็ตามกันนะอกซุกเหี้ยอันเมนนาเกเราเรื่องอันเมนดึกหายังมีอกซุกได้เป็นบอเรื่องตกจัดโดยยังใหญ่จังมาโรยเป็นมันเมียในบางโอนเลยประเดี๋ยวปนนาก็โดยประเดี๋ยวปนนาได้ยังyou know ตามแต่นาตามเพลงนิสนายังอียากลูกชีบ้างปนทั้งไงนี่เป็นชีกับหอมหรือกับชีกามเต้บองกับโจจะชีกรบมุกปันตายเมียนแต่ชีนั่งชีกามนั่งไงเมียนชีเบล่านี่ดักมักเต้ทงมวยตามเฮาตามนี่บองโอนตามตนาเต้เนี่ยดึงทับบองจอยคอยฮอกเป็นไตเรื่องได้แบบปนตกจักเนี้ยyou know กา the firstឆ្នាំ ទី 1 ឆ្នាំ ទី 2 ប្របាក់មែនប៉ុន្តែតតែយូរទៅដូចថាយើងធ្វើតាមដំណើរ
ngày nào tới nhưng thôi đào thôi để thay dương nơi tờ để thay việc tới chán đong pe cho bóng ổn bên là một cái ca dương tới ca dương chẳng oi thường vậy you know so nhưng mình bằng kia sro nâng bằng kia cream nhưng liên bị bịch tắc hơi nhưng oi sro tiết hay nâng slip tấm nhưng cho chật đặt vì tôi cắt như thế này cho chật ấy đặt nâng bóng ổn so right here nhưng miên xoay mới tiết phần tài và phần nâng bán này tapi nek play pun cô nak nyam không ôiច្រើនក៏នៅសពួកខ្ញុំញ៉ាំដូចឆ្មាខ្ញុំមានបងប្អូនក៏មានចម្លើយសួរខ្ញុំច្រើនប៉ុន្តែខ្ញុំអត់ទាន់បានតបឆ្លើយអត់បានដូចថាខំមានអីចឹងណាមកពីរវល់ណាបងប្អូនអើយរវល់ឥឡូវនេះខ្ញុំដាក់បង្គាក្រៀមដែលថាខ្ញុំត្រាំទឹកលាងទឹក3 ម្ដងហើយនឹងបង្គាស្រស់ខ្ញុំដាក់ចឹងទៅគ្រឿងក្រើខ្ញុំសាមញ្ញទេធ្វើសាមញ្ញទៅបងប្អូនអើយយើងកុំសាមញ្ញមែនប៉ុន្តែជឿខ្ញុំឆ្ងាញ់លេខ1ជាបានស្រស់ទឹកចាំបេះសិនចាំយកទៅពូតប៉ុន្តែក្តៅហ្នឹងណាក្តៅខ្លាំងណាស់ចូលចាយើងប៉ុនភ្លៀងផងអីផងចិត្តណាវាដល់ខែក្តៅហើយប៉ុន្តែដូចខ្ញុំពួកខ្ញុំនិយាយអញ្ចឹងប្តីពួកខ្ញុំនិយាយលេងច្រើនដូចគេថាតប៉ែអញ្ចឹងបងប្អូនប៉ុន្តែនេះតប៉ែផ្អែមមិនតប៉ែជូរឬក៏តប៉ែល្វីងទេពួកខ្ញុំតប៉ែមែនមកពីyou know ជីវិតមនុស្សយើង you know បើថាគេរាប់យើងស្មោះត្រង់បងប្អូនចង់យើងប៉ែឡាយក៏គេនៅរាប់យើងដែរពួកខ្ញុំហាយអស់ហើយក្នុងជីវិតពួកខ្ញុំហាយអស់ហើយមានមនុស្សអាក្រក់ច្រើនដែលថាពួកខ្ញុំហើឆ្លងកាត់ច្រើនណាលើនេះកុំខ្វល់បងប្អូនអ្នកណាគេធ្វើឲ្យយើងសប្បាយយើងរាប់គេបគេមិនរាប់យើងគាត់អីដែរជីវិតពួកយើងរស់នៅខុសគ្នាទាំងអស់សាមញ្ញកុំគិតច្រើនយើងតស៊ូច្រើនចង់ឲ្យគេពេញចិត្តច្រើនណាបើគេមិនចូលចិត្តយើងណាគេមិនចូលចិត្តយើងហើយដូចប្តីខ្ញុំចឹងគាត់ថាអានេះពាក្យគាត់ទេណាគាត់ថាគាត់ធ្វើឈួតចឹងហើយឲ្យគេនេះយើងធ្វើជាពេកក៏វាមិនកើតដែរក្នុងជីវិតមនុស្សយើង you live once so មនុស្សខ្លះណាគេតោងអ្នកមានខ្ញុំអត់ទេខ្ញុំតើគេឲ្យទៅចិត្តស្មោះត្រង់បងប្អូន so ចិត្តស្មោះត្រង់ខ្ញុំនេះហើយប៉ុន្តែប្តីពុនខ្ញុំនិយាយច្រើននិយាយដូចថានិយាយដល់ក៏ថានិយាយដល់បានចឹងមិនថាមនុស្សខ្លះណាដែលថាគេអត់យល់ចំណុចយើងគេថាយើងនឹងមនុស្សបាការរាប់ទៅមានន័យបើមិនរាប់ពួកខ្ញុំមកក៏ពួកខ្ញុំនៅមានបាយហូបដែរ I told you guys since day one ជីវិតក្រុមគ្រួសារខ្ញុំ it's an open book អ្នកឯងពេញចិត្តពួកខ្ញុំពេញចិត្តអ្នកឯងមិនពេញចិត្តតាមតាណាក៏ហីទៅពួកខ្ញុំនៅរស់បានខ្ញុំមកនៅនេះ8ឆ្នាំគេឆ្ងល់ថាមិនបានអត់មានស្ករញៀតច្រើនពួកខ្ញុំមិនចង់រាប់ច្រើន
រាប់ច្រើនមានរឿងណាអូខេគ្រឿងក្រៅខ្ញុំធម្មតាទេ Yes ពួកខ្ញុំ do ប្រើប៊ីចេងនេះអំបិលហូតដាក់អំបិលមួយញិចនេះអំបិលជប៉ុនអំបិលជប៉ុនអត់សូវប្រៃទេបងប្អូនស្ករកន្លះល្ព្រា It looks a lot but it's not ពួកខ្ញុំអត់សូវដូចថាញោមអីពួកខ្ញុំអត់ប្រើម្សៅស៊ុបមាន់ទេប៊ីចេងមិនដល់កន្លះល្ព្រាទេបងប្អូនអើយកុំភ័យពេកអត់ងាប់ទេហើយដាក់ទឹកត្រីហើយខ្ញុំចាំបាច់ក្រូចឆ្មាជឿគេឡើយខ្ញុំហាន់ក្រូចឆ្មាបើយកដូចខ្ញុំនិយាយចឹងដូចគេសួរខ្ញុំចឹងមកពីប្តីពួកខ្ញុំចិត្តរស់នៅស្ងាត់ស្ងៀមបើគេហៅI mean បើគេហៅយើងចង់ពួកខ្ញុំចង់ទៅពួកខ្ញុំទៅពួកខ្ញុំចង់ទៅពួកខ្ញុំអត់ទៅទេប៉ុន្តែបើសួរថាមិនបានមកនៅនេះ8ឆ្នាំអត់មានញាតិច្រើនពួកខ្ញុំ you know we like to stay in our own lane មើលរំតាពួកខ្ញុំអត់មានស្គាល់គេច្រើននៅតែមានគេមានពាក្យមានស្ដីប៉ុន្តែពាក្យស្ដីហ្នឹងមិនមកពីញាតិក្រៅទេប៉ុន្តែហ្នឹងហើយខ្ញុំច្បល់សិនបងប្អូនអើយបងក៏ថាឲ្យដាក់ខ្ទឹមក្រហមមួយទៀត the red onion ប៉ុន្តែសំណួរខ្ញុំមិនបានឆ្លើយច្រើនទេសំណួរខ្លះណាខ្ញុំឆ្លើយបានសំណួរខ្លះណាខ្ញុំឆ្លើយបានទេបងប្អូនអើយប៉ុន្តែ yeah បើពីរឿង how do I feel with my husband traveling for work all the time the trusting each other and stuff តាមតាណាខ្លះណាបើយើងគាត់មិន travel បងមិនគាត់ទេខ្លះណាគេមិន travel ផងគេនៅតែលពឹសកលុកកលៀន you know so យើងធ្វើមិនបងប្អូនមកខ្ញុំសាកសិន so I hope that answers everyone's question ដែលថាឆ្ងល់ថាមិនបាញ់ខ្ញុំទៅរួចงั้นខ្ញុំប្រហែលដាក់ស្វាយមួយទៀត yeah no ច្រើនអត់ដាក់ម្ទេសផ្លោកប៉ុន្តែនឹងឯង you know like បងប្អូនខ្លះណាមនុស្សមិនបងប្អូនមនុស្សខ្លះណាគាត់ you know ខ្លះណាគេ judgmental បងប្អូនប៉ុន្តែ I don't care ប្តីខ្ញុំក៏គាត់ care ដែរគាត់អត់សូវខ្វល់ប្រមាណទេដាក់ jalapeno ខ្លាចហឹរពេកសូទឹកនេះមើលបងក៏ចេញទៅ Alabama and ទឹកក្រៅហ្នឹងក៏ចេញទៅទៀត so anniversary ពួកខ្ញុំមកទឹកក្រៅហ្នឹងក៏បានធ្វើស្អីដែរមកពីប្រហែលក៏ចេញទៅ Alabama ម្ដងទៀត
ខ្ញុំធ្វើញោមមេងក៏ខ្ញុំមិនដែលដាក់ម្ទេសផ្លោកទេប៉ុន្តែខ្ញុំកែច្នៃមកពីញ៉ាំបន្លែរៀងក្រៅបន្តិច but it is so good បងប្អូនអើយឆ្ងាញ់ណាស់ចាំដាក់ម្ទេសហុយខ្លះម្ទេសក្រៀមនេះហើយញោមស្វាយនៅសល់មកកផ្លោកអស់នៅសល់មកផ្លោកនៅសល់មកជារៀងទៀតដាក់ទាំងអស់ទៅប៉ុន្តែហ្នឹងចាំថ្ងៃណាពួកខ្ញុំមានចាំបងគាត់នៅផ្ទះចាំពួកខ្ញុំធ្វើ Q&A មកពួកខ្ញុំគិតទៅ ពួកខ្ញុំ vlog នេះដូចថា whatever you guys see is who we are you know ពួកខ្ញុំអត់ចេះវាយរឹកហើយបើថារឿងនិយាយដើមគេវិញអត់ទេ so ពួកខ្ញុំសាមញ្ញទេបងប្អូនអើយសាមញ្ញមែនតើមកពីពួកខ្ញុំត្រូវការរស់នៅសុបាយចិត្ត as long as there is you know ពួកខ្ញុំចេះឬឋានៈឬអីខ្ញុំសាកម្ដងទៀតសិនអូខេសាកជាមួយម្ទេសផ្លោកជួយអូ sorry okay នេះហើយបងប្អូនខ្ញុំបាក់ភ្លឹងនេះមកហូបខ្លាយបាទភ្លេចបងប្អូនស្ដីដីតាគាត់បុកទុកឲ្យហ្នឹងអូខេ